ិតជាសាហាវខ្លាំងណាស់ខឹងលោកដេញមិនអោយនៅក្នុងវត្តវាយចៅអធិការវត្តរយះប្រកែខែតកែវដោយយុវជនម្នាក់ឧស្សាហ៍អុកឡុកក្នុងវត្តជាញឹកញាប់ទើបព្រះគ្រូចៅអធិការវត្តដេញមិនអោយចូលក្នុងវត្តស្រាប់តែខឹងសម្បាវាយព្រះចៅអធិការវត្តរយះប្រកែនៅទីបំផុតត្រូវសមត្ថកិច្ចចាប់វាយខ្នោះនាំយកទៅចាត់ការតាមផ្លូវច្បាប់ហើយករណីជនថ្មិលវាយព្រះចៅអធិការវត្តបណ្ដាលឲ្យរងរបួសនេះបានកើតឡើងកាលពីវេលាម៉ោង6ព្រលប់ថ្ងៃទី21ខែមីនាឆ្នាំ2023នៅត្រង់ចំណុចបរិវេណវត្តប្រាសាទមានជ័យដែលស្ថិតនៅក្នុងភូមិក្រាំងប្រទីលឃុំដងស្រុកបាទីរហូតមកដល់ថ្ងៃទី23ខែមីនាឆ្នាំ2023ទើបសមត្ថកិច្ចស្រាវជ្រាវចាប់ឃាត់ខ្លួនបានជនកំណាច់ខាងលើដោយជនសង្ស័យដែលត្រូវសមត្ថកិច្ចចាប់ឃាត់ខ្លួនមានឈ្មោះគង់ណែតភេទប្រុសអាយុ26ឆ្នាំដោយមានមុខរបរមិនពិតប្រាកដជាមុខសញ្ញាប្រើប្រាស់ថ្នាំញៀនដោយមានទីលំនៅនៅភូមិក្រាំងប្រទីលឃុំដងស្រុកបាទីចំណាយព្រះចៅអធិការរងគ្រោះមានព្រះនាមវ៉លិនព្រះជន71ព្រះវស្សាដែលជាព្រះចៅអធិការវត្តប្រាសាទមានជ័យគង់នៅភូមិក្រាំងប្រទីលឃុំដងស្រុកបាទីហើយបតាមប្រភពពីសមត្ថកិច្ចបានប្រាប់បង្ហាញថានៅមុនពេលកើតហេតុការណ៍ពីវេលាម៉ោង6ព្រលប់ថ្ងៃទី21ខែមីនាឆ្នាំ2023ជនសង្ស័យដែលមានឈ្មោះគង់ណែតដែលទើបនឹងប្រើប្រាស់ថ្នាំញៀនរួចបានចូលមកបង្ករឿងអុកឡុកក្នុងវត្តប្រាសាទមានជ័យទើបចៅអធិការវត្តព្រះនាមវ៉លិនបាននិមន្តចេញមកឃាត់និងដេញជននេះចេញពីបរិវេណវត្តស្រាប់តែជនកំណាច់នេះផ្ទុះកំហឹងស្ទុះមកវាយព្រះគ្រូចៅអធិការវត្តទាំងកំរោលបណ្ដាលឲ្យមានរបួសស្នាមតែម្ដងរួចហើយជនកំណាច់បានរត់គេចខ្លួនបាត់ហើយបើតាមប្រភពរដាលបានបន្តថាជនសង្ស័យនេះគឺជាមនុស្សញៀនថ្នាំហើយតែងតែដើរអុកឡុកក្នុងទីអារាមជាញឹកញាប់ទើបត្រូវបានព្រះចៅអធិការវត្តដេញមិនឲ្យចូលក្នុងវត្តជាហេតុធ្វើឲ្យជននេះខឹងសម្បាក៏បានប្រើអំពើហិង្សាវាយព្រះចៅអធិការវត្តបណ្ដាលឲ្យរងរបួសត្រូវត្រង់ព្រះកេសចំនួន3កន្លែងនឹងថ្ពាល់ចំហៀងខាងស្ដាំមួយកន្លែងហើយរហូតមកដល់ថ្ងៃទី23ខែមីនាឆ្នាំ2023លោកអធិការស្រុកបាទីបានដឹកនាំកម្លាំងចូលសហការជាមួយនឹងកម្លាំងប៉ូលិសនគរបាលរដ្ឋបាលដូងក្រោមការសម្របសម្រួលពីស្ថាប័នអយ្យការអមសាលាដំបូងខេត្តបានចាប់ខ្លួនជនសង្ស័យយកមកសាកសួរនិងកសាងសំណុំរឿងចាត់ការបន្តទៅតាមនីតិវិធីច្បាប់